Oh,
ងជាពីចាញ់មួយឥឡូវវាចង់ចេញរៀបតោដៃតោដៃគាត់មួយមិនស្គតរេធំតាក់ទេអូចាំឲ្យត្រាប់ទៅយូរទៅខាងណា1 2 3 ចង់ចាញ់មករៀបចុងដៃទៅ5 6អត់អីទេលើព្រួយម្ដាយលើព្រួយប្រគល់ទៅតខាងនេះគេកាត់ចូលទេណាអាយ៉ាបិទទៅដល់ពូមកវិញណាអូអូអូតាមពីបាយទាំងតាក់ទៀតអាយ៉ាបោះពីគេផ្ដោណាតែគួរពីគាត់ទៅ1 2 3 4 5 6ទាំងបដូរដៃមិនពិតគូបន្តខាងទីវិញវិញទៅតវិញតាមអាយ៉ងចូលដៃវិញបាត់វិញវិញចូលបដៃដៃមិនអើយតែខ្លួនធ្លាប់តែធ្វើនាពេលកន្លងមកជុំវិញមើលភ្លើងកណ្ដាប់ដៃរបស់